ចាស់ថ្ងៃនេះយើងមកដាំសណ្តាយសូរ៉ាចាលើតសូរ៉ាសូរ៉ានឹងមិនមែនសូរ៉ាមេរយាអីទេបងប្អូនចាมันមិនមែនស្រាទេគឺមានន័យថាសណ្តាយមេឃចាគេហៅថាសណ្តាយមេឃនឹងគឺដោយសារតែពេលដែលវាចេញផ្លែចាផ្លែរបស់វានឹងគឺចង្អុលទៅលើមេឃចាអញ្ចឹងហើយបានគេហៅថាសូរ៉ាមាម៉េហើយមានន័យជាប្រសាខ្មែរថាសណ្តាយមេឃអ៊ីចឹងទៅចាសណ្តាយនេះដាំមើលតែផ្កាក៏ស្អាតដែរមានពណ៌រាងស្វាយហើយផ្លែរបស់វាគឺ thơm មែនតេន ចាចំណៃរសជាតិក៏ឆ្ងាញ់ដែរហើយថ្ងៃនេះនឹងខ្ញុំមកធ្វើជាជំនួយការពិសេសចាជញ្ជួនកូនស្តダイដែលយើងបានបដោះថ្ងៃមុនហ្នឹងចាយកមកដាក់នៅកន្លែងរោងដំណាំរបស់យើងចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបគ្នាជាថ្មីជាមួយនឹងខ្ញុំលក្ខណានៅប្រទេសជប៉ុនទៀតហើយចាថ្ងៃនេះនឹងខ្ញុំអញ្ជើញបងប្អូនមកស្រស់ស្រាយជាមួយនឹងទេសភាពនៅឯចម្ការក្រ ாய் ផ្ការបស់យើងហើយថ្ងៃនេះយើងនាំគ្នាមកដើរកូនសម្តៃសូរ៉ាម៉ាមិទាំងអស់គ្នា ចាយើងបន្តពៀបាន10ថ្ងៃជាងហើយបងប្អូនឥឡូវយើងចាប់ផ្ដើមដាំតែម្ដងចាចេះតែឆ្ងល់អត់ឃើញស្វមីនឹងខ្ញុំចាស្រាប់តាំងមកដល់គ្រឿងរងតំណាំចាពីរ lang ស្អាតតែម្ដងត្រង់ផ្លឹងហើយយើងត្រៀមដាំស្តេចសូរាមមេនៅថ្ងៃនេះឥឡូវញៀនខ្ញុំជូនស្តេចសូរាមមេនឹងយកទៅដាក់នៅលើរងតំណាំរបស់យើងចាមើលដាំគេណែអូយ lang ពោះបៃតង lang ខ្ជិចាគួរឲ្យចង់ញ៉ាំមែនទែនហើយស្លឹកស្អាតស្អាតទៀត lang ធ្លោះធ្លោះមែនទែនបងប្អូនអើយ ចាថ្ងៃនេះឆ្លៀតមកបង្ហាញបងប្អូនអំពីរបៀបដាំឬក៏សកម្មភាពដាំសណ្តៃទាំងអស់គ្នាចាពេលដែលយើងបដោះក្របរបស់វានឹងគឺអត់ត្រូវកប់ឲ្យលុបពេកទេចាទុកវាពំពំឲ្យលៀនចេញមកក្រៅហើយយើងដាក់ជីវាពីរក្រមអញ្ចឹងណាបងប្អូនឃើញពីរក្របសសហ្នឹងគឺជីចានៅពេលដែលយើងបដោះក្របរបស់វាហើយវាដុះបានប្រហែលជា5-6សង់ទីម៉ែត្រចាយើងអាចចាប់ដ้ามដាក់ជីបានហើយដើម្បីបំផនវាឲ្យធំអញ្ចឹង អីមើលទៅវារងមមែនទែនដើមស្ដៃនេះចាររយៈពីរដប់ថ្ងៃដែលយើងបដោះគ្របស្ដៃនេះគឺត្រូវតែស្រោចទឹកជាទៀងទាត់ថ្ងៃចានិយាយទៅស្រោចឲ្យវាសើមសើមជោគចឹងទៅឲ្យវាឆាប់ដុះព្រោះអីគ្រាប់វាគឺដូចគ្រាប់ខ្នោចចឹងអត់ងាយរីកទេហើយឥឡូវនេះយើងយកមកដាក់ដំចាយើងត្រូវតែស្រោចទឹកនៅកន្លែងកលុកកលុកដែលយើងជីកនឹងសិនចានេះយើងស្រោចចឹងឲ្យវាជោគទឹកចាឲ្យទឹកនឹងហូរចុះទៅក្រោមអស់ចាំយើងចាប់ដាំដំ តែក្កែកមកឃើញស្និតពုတ်ចាបានប៉ានេះបងប្អូនអើយចាថ្ងៃនេះមេឃស្រឡះល្អមែនទែនបងប្អូនអើយហើយអាកាសធាតុហ្នឹងគឺមេឃមានកម្ដៅថ្ងៃចាអញ្ចឹងយើងចាប់ផ្ដើមដាំស្តែកស្រាម៉ាមៃយើងចូលទៅក្នុងរោងបន្លែតែម្ដងចានាងនាងខ្ញុំអញ្ជើញយកមកតម្រៀបចាមកគូមកគូនៅលើចំក្ដាររោងបន្លែរបស់យើងហ្នឹងដើម្បីត្រៀមទុកឲ្យស្វមីនាងខ្ញុំកម្ដាំ ចានេះឯងជីរោងបន្លាយថ្មីដែលស្វាមីនាងខ្ញុំគាត់ឈឺដីចាឈឺទាំងយប់ថ្ងៃមុនហ្នឹងហើយបន្ទាប់មកពេលព្រឹកចាបាត់មកព្រឹកធំមកដល់ឃើញរោងបន្លាយថ្មីតែម្ដងចានេះគាត់ចឹករំដៅឲ្យវាស់ຂະຫນາດអីត្រឹមត្រូវបងប្អូនចាត្រៀមទុកដំឲ្យមើលរឹសណែអូយរឹសគេឡើងច្រើនមែនតេនចាយើងចាក់ទឹកទៅមុនហើយចាវាសើមដីអញ្ចឹងវាអត់រលាករលួយរឹសរបស់វាទេ ចាថ្ងៃនេះអាកាសធាតុប្រហែលជា16 17អង្សាចាពេលមានកម្ដៅអញ្ចឹងហ្នឹងប៉ុន្តែយើងត្រូវតែស្រួយទឹកអញ្ចឹងឯងចានេះគឺជារបៀបដាំដំណាំរបស់ជនជាតិជប៉ុនហ្នឹងបងប្អូនបើសិនជាយើងអត់ធ្វើតាមក្បួនខ្នាតគេអញ្ចឹងទេខ្លាចវាអត់ល្អបងប្អូនចាជ្រលជាដាំហើយចាចង់ឲ្យវាធុំឲ្យវាល្អចាផ្លែច្រើនក្នុងគេដែរហ្នឹងចាចាំមើលមើលតើបានផ្លែធុំឬក៏យ៉ាងណាដែរឆ្នាំនេះបងប្អូន ចាសស ндай កសូរាម៉េនេះជនជាតិជប៉ុនគេហៅថាសូរាម៉េអញ្ចឹងចាបកជាភាសាខ្មែរគេហៅថាស ндай មេកឬក៏អ្នកខ្ញុំហៅថាស ндай យកព្រោះអីវាធំហ្មងបងប្អូនចាគេចាប់ផ្ដើមបណ្ដោះក្រវៀននឹងនៅខែ11ចាបានពីសប្ដាហ៍ឬក៏73សប្ដាហ៍យើងអាចដាក់ដាំបានហើយហើយស ндай សូរ៉ានេះគឺពូកែទ្រាំនៅក្នុងអាកាសធាតុត្រជាក់មែនតேណាបងប្អូន ចានតិចទៀតធ្លាក់តិកកមកចាសំបីតែព្រិលតិកធ្លាក់ពីលើវានឹងក៏វាអត់ងាប់ដែរចាគឺនៅទ្រាំនៅតិចនៅនឹងប៉ុន្តែវាប្រឈប់ការលូតលាស់របស់វាមកផ្លែតសិនដែរបងចាតួបីជាអាកាសស្ទីរតិចចាមេឃធ្លាក់ព្រិលមួយក្តោយប៉ុន្តែថ្ងៃខ្លះគឺមានបើកថ្ងៃអញ្ចឹងហើយវាអាចលូតលាស់នៅថ្ងៃណាដែលមានបើកថ្ងៃវិញស្រឡះចាមេឃមានកម្ដៅតិចតិចអញ្ចឹងណាប៉ុន្តែវាលូតលាស់រៀងយឺតបងប្អូន ចារហូតដល់ខែ3ខែ4ឆ្នាំក្រោយហ្នឹងបានវាចាប់ដាក់ដើមចេញផ្កាហើយវាចេញផ្កាហើយផ្ការបស់វាគឺធំចាធំជាងសដៃយើងធម្មតាដែលបងប្អូនធ្លាប់ឃើញចាធំប្រពន្ធកដៃតែម្ដងចាគេច្រើនប្រមូលផលនៅខែ5ឬក៏ខែ6ណាបងប្អូនយើងអាចបេះបានហើយចាំដល់ពេលហ្នឹងនឹងខ្ញុំបង្ហាញជូនបងប្អូនទៀតចាស្នែងសូរ៉ាម៉ាម៉េនេះគឺដុសលួតលាស់យូរមែនតேណាបងប្អូន ក <laughs> <laughs> ំពុងកលាស់ឆ្នាំហីបន្តែពេលបានផលចាមានរសជាតិឆ្ងាញ់សំដៀងនឹងក្របខ្នោអញ្ចឹងចាយើងយកទៅស្ងោដាក់អំបិលតិចតិចណានិយាយពីថាជនជាតិជប៉ុនចូលចិត្តញ៉ាំមែនតេនចាជនជាតិជប៉ុនក៏គាត់ចូលចិត្តស្ងោយកទៅញ៉ាំជាគ្រឿងខ្លែមចាញ៉ាំជាមួយនឹងស្រាអញ្ចឹងដែរឬក៏អ្នកខ្លះគាត់យកទៅបំពងញ៉ាំមកបងប្អូនឆ្ងាញ់មែនតេនចាសម្រាប់ពួកយើងគឺដាំដើម្បីលម្អសួននៅក្រៅផ្ទះចាមើលផ្ការបស់វាចាស្រស់ស្អាតណាស់បងប្អូន គឺវាមានពណ៌ស្វាយរៀងលាយសតិចតិចណាហើយនៅចំកដាលផ្កាហ្នឹងគឺមានពណ៌រៀងក្រមៅចាចឹងឯងចានៅរដូវតិចទៀតធ្លាក់តិកកឬក៏រដូវនឹងងារនៅស្រុកជប៉ុនណាចាបើសិនជាយើងអត់ទៅណាទេនៅចុងសប្តាហ៍យើងមកអង្គុយសង់ទីម៉ងសង់ទីម៉ែត្រនៅទីនេះឯងចាមានគំរងច្បាស់លាស់របស់គេដែរបងប្អូនចាមើលមិនដឹងជាធ្វើបានឬក៏មិនបានទេចាចេះតែនិយាយលេងលេងឲ្យធូរទៅណាបងប្អូនអើយ ចាសតម្រុំពេលហ្នឹងគឺសម្ដែករបស់យើងហ្នឹងគឺចិញ្ចឹមផ្កាចិញ្ចឹមផ្លែចាដាក់កូនຕົកមួយចាមានកៅអីមួយឆុងកាហ្វេមកអូយក្ដៅៗហុយៗឈ្ងុយៗចានៅចំការអង្គុយមើលទុនសាយរត់លេងចឹងទៅចាគយគុណផ្កាសម្ដែករបស់យើងឬក៏គយគុណផ្លែសម្ដែកចឹងទៅចានេះគឺជាការរៀបគម្រោងចានៅពេលទំនេររបស់យើងហ្នឹងគឺតែងតែមកដាំដណ្ំចាដាំនេះដាំនោះទុកដើម្បីជាការកំសាន្តចឹងទៅ អីមលណែចាស្វាមីនាងខ្ញុំបានបោសមួយយកមកបោស lang pleng ចានេះគាត់បោសរងដំណាំរបស់គាត់ចាឲ្យដីនឹងរៀបស្មើមើលទៅឃើញគួរឲ្យចង់គយគន់ចាស្អាត pleng អញ្ចឹងទៅហើយបោសនឹងបោសបោសស្លឹកឈើនៅផ្ទះទីបងប្អូនអើយនិយាយពីថាកាក់កបប្រើចំណេញដល់ហើយនិយាយទៅអាចប្រើបានគ្រប់ស្ថានការតែម្ដងចាបោសរួចហើយគាត់ក៏ចាប់ដាំស្រូវទឹកអញ្ចឹងទៅ ចាស្រោចឲ្យវាជោគពេញនឹងទៅបងប្អូនអើយចានេះកាសទៀតិចតិចអញ្ចេះចាមានខ ճ លស្ងួតស្ងួតមកអញ្ចឹងវាឆាប់អស់ជាតិទឹកដែរហើយយើងដាំត្បូងត្បូងអញ្ចេះចាតើទៅស្រោចទឹកដែរចាក្រោយមកគឺវាធ្លាក់សំសើមហីចាអញ្ចឹងយើងលេងសូវប្របាក់ស្រោចទឹកវាហីចាជនជាតិជប៉ុនគាត់ហៅសដៃសូរ៉ាសូរ៉ាហ្នឹងមកពីផ្លែរបស់វាចានៅពេលដែលវាចេញផ្លែគឺវាបាញ់ចាចង្អុលទៅលើមេឃតែម្ដងហើយឡើងបបណ្ណាណៃ ដល់ទៅពេលផ្លែវាធំចាវាចង្អុលចោះមកដីវិញចានេះគេអត់ហៅស្តダイដីឲ្យវិញទេចាគេហៅតែស្តダイមេស្តダイមេអញ្ចឹងទៅហើយខ្មែរយើងឮតែសូរ៉ាសូរ៉ានឹងស្មានតែសូរ៉ាមេរយាអីបងប្អូនតាមពិតជាភាសាជប៉ុនគេហៅថាសូរ៉ាម៉ាមេអញ្ចឹងឯងចាមិនមែនជាស្រាអីទេគឺជាស្តダイមេករបស់ជប៉ុនទៅរបស់យើងក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការគ្រប់តចាំយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ